មនុស្សដែលឈ្នះក្នុងជីវិតមិនមែនជាអ្នកឆ្លាតជាងគេទេតែជាអ្នកចេះគ្រប់គ្រងអារម្មណ៍របស់ខ្លួនពេលមានរឿងមិនដូចចិត្តមនុស្សភាគច្រើនតែងឆ្លើយតបតាមអារម្មណ៍ភ្លាមតែការសម្រេចចិត្តនៅពេលកំពុងខឹងឬតានតឹងភាគច្រើននាំឲ្យសោកស្ដាយនៅពេលក្រោយការគ្រប់គ្រងអារម្មណ៍មិនមែនមានន័យថាត្រូវលាក់ទុកអ្វីគ្រប់យ៉ាងនោះទេវាមានន័យថាអ្នកដឹងថាពេលណាគួរនិយាយពេលណាគួរស្ងប់ស្ងាត់និងពេលណាគួរដើរចេញពីស្ថានភាពដែលអាចធ្វើឲ្យបញ្ហាកាន់តែធំឡើងអ្នកទាំងអស់គ្នាចូលចាំថាមនុស្សដែលគ្រប់គ្រងអារម្មណ៍បានមិនងាយឲ្យពាក្យសម្ដីរបស់អ្នកដទៃបំផ្លាញសេចក្តីសុខរបស់ខ្លួនឡើយមុននឹងប្រតិកម្មសូមឈប់មួយភ្លែតដកដង្ហើមវែងហើយសួរខ្លួនឯងថាតើអ្វីដែលខ្ញុំរៀបនឹងធ្វើវាជាការដោះស្រាយបញ្ហាឬបង្កើតបញ្ហាថ្មីបន្ថែមទៀតជីវិតមិនអាចគ្រប់គ្រងអ្វីទាំងអស់បានទេប៉ុន្តែអ្នកអាចជ្រើសរើសរបៀបឆ្លើយតបរបស់ខ្លួនហើយនោះហើយជាធម៌ពលដ៏ពិតប្រាកដរបស់មនុស្សដែលរឹងមាំតើអ្នកធ្លាប់សោកស្ដាយដោយសារឆ្លើយតបតាមអារម្មណ៍ដែរឬទេសរសេរចែករំលែក comment របស់អ្នកនៅក្នុងវីដេអូនេះបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានសារៈសំខាន់សូម follow page និង subscribe channel រួច share ទៅកាន់អ្នកជាទីស្រឡាញ់ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត